បាទសូមអនុញ្ញាតគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបានស្វាគមន៍មកកាន់វីដេអូថ្មីមួយទៀតហើយបាទបាទថ្ងៃនេះខ្ញុំនាំអារម្មណ៍របស់ពុកម៉ែបងប្អូនទាំងអស់គ្នាមកកំសាន្តនៅក្នុងបរិយាកាសវាស្រែតែម្ដងបាទថ្ងៃនេះអត់មានទៅណាទេហើយក៏នាំបងប្អូនមកមើលត្រឹមតែតិចកម្មហ្នឹងឯងបាទកន្លែងនេះគឺតិចកម្មច្រើនមែនទែនបាទខ្ញុំក៏ឃើញខ្ញុំចាប់អារម្មណ៍ខ្ញុំក៏ឈរថតទៅបាទបាទថាទេសភាពគឺល្អមែនទែនបាទដោយសារនិយាយទៅខ្ញុំ stress ខ្លាំងពេកអញ្ចឹងខ្ញុំក៏ជួយចិត្តជីមកវាស្រែលេងមើលស្រែហិតបហាក្លិនស្រូវក្លិនអីអញ្ចឹងណាហើយចៃដន្យនេះក៏ឃើញតិចកម្មនៅកន្លែងនោះច្រើនមែនទែនច្រើនណាស់ខ្ញុំថតឡើងយូរហើយវានៅតែហែលជុំវិញនឹងឯងប្រហែលជាកន្លែងហ្នឹងមានត្រីមានអីច្រើនដែរពួកវាកំពុងតែមករកចំណីអញ្ចឹងណាអញ្ចឹងក៏ពួកវាហើរទៅវិញទៅមកទៅវិញទៅមកនៅគៀនហ្នឹងឯងហើយខ្ញុំដើរទៅចិត្តវាវាអត់ផ្អើលទេបាទនោះគឺនៅលើបាទសត្វកុកសត្វកុកហើរទាំងគូហ្មងបាទនេះខ្ញុំថតខាងលើហ្នឹងគឺសត្វកុកទេមិនជាកម្មទេបាទបាទគឺថាកន្លែងហ្នឹងគឺសត្វសម្បូរបែបហ្មងស្គមសម្បូរជាពិសេសគឺសត្វស្លាមគាត់មករកត្រីរកអីអញ្ចឹងណាបាទនេះគឺច្រើនមែនទែនហ្មងនិយាយទៅវីដេអូហ្នឹងខ្ញុំអត់មានបានថតស្អីផ្សេងក្រៅពីតិចកម្មហ្នឹងទេបាទតែគឺតិចកម្មហ្នឹងគឺច្រើនគឺនិយាយទៅក៏ចង់ថតបង្ហាញបងប្អូនទាំងអស់គ្នាណាតែលោកបងប្អូនខ្លះអត់ទាន់ស្គាល់តិចកម្មចេះថាហ្មងបាទមែនទេបាទគឺយើងមួយទាំងទេសភាពស្អាតតែម្ដងទេបាទបាទនេះគឺស្រះហើយស្រះហ្នឹងសពោត្រីមែនតែខ្ញុំឈរមកស្ទុះគឺមាត់ត្រីធំធំហ្មងខ្ញុំចង់ស្ទូចដែរតែខ្លាចម្ចាស់គេម្ដងគេដេញវាយបាទបាទនេះគឺតិចកម្មគឺច្រើនមិនដែរបងប្អូនទាំងអស់គ្នាចូលចិត្តតិចកម្មអត់សម្រាប់បងប្អូនដែរចិញ្ចឹមតិចកម្មខ្ញុំជឿថាតិចកម្មប្រហែលជាយប់វាហៅទៅដេញនៅកន្លែងសវកវាដែរបងប្អូនចិញ្ចឹមហ្នឹងមែនអត់ពេលយប់ឡើងវាហៅទៅដេញនៅហ្នឹងថ្ងៃឡើងវាហៅមករកចំណីរកអីនៅហ្នឹងអញ្ចឹងណាហើយបន្ទាប់មកក៏វាហៅទៅកន្លែងវាដេញវិញគឺកន្លែងបងប្អូនចិញ្ចឹមហ្នឹងឯងចិញ្ចឹមសវកតិចកម្មហ្នឹងណាបាទនេះគឺតិចកម្មអត់មានមើលអីទេគឺមើលតែតិចកម្មហ្នឹងតែម្ដងបានបាទនេះគឺស្រូវបែកគុំធំធំតែម្ដងបាទគឺស្រូវល្អមែនទែនវាអត់មានដួលអត់មានអីទេមិនសារទឹកចំនួនហ្នឹងគឺអត់មានប៉ះពាល់ដល់ស្រូវទាំងអស់ហ្នឹងទេបាទគឺល្អគឺថាចេញគួរមកផ្លែធំធំតែម្ដងបាទខ្ញុំឃើញវាធំធំកន្លែងហ្នឹងគឺបាទសម្បូរគេដាក់ប៉កាយដាក់អីចឹងណាដាក់ប៉កាយយកត្រីអីចឹងណាដល់ពេលខ្ញុំទៅចៃដន្យបងបងគាត់អ្នកដាក់ប៉កាយគាត់អត់ហ៊ានដាក់ទេគាត់ថាពួកខ្ញុំហ្នឹងខ្លាចពួកខ្ញុំហ្នឹងខាងអ្នកចុះចាប់អីចឹងណាអ្នកនេសាទអីចឹងមិនមែនទេបាទគឺខ្ញុំគាត់តែចង់ទៅវាស្រែលេងហើយខ្ញុំក៏បានទៅសួរគាត់ខ្ញុំសួរពូមិនពូអត់ទាន់ដាក់ប៉កាយចឹងគាត់ថាអត់ដាក់ទេពូខ្លាចគេចាប់ខ្ញុំសួរខ្លាចពីណាគេចាប់គាត់ថាខ្លាចអូនឯងហ្នឹងចាប់ក៏មិនមែនទេគឺខ្ញុំគាត់តែមកមើលទេបាទបាទបើដាក់ប៉កាយវាលីចាប់ដែរខ្ញុំអត់ដឹងថាម៉េចដែរពួកខ្ញុំអត់ស្ូវដឹងពីច្បាប់ដែរបាទគឺកន្លែងនេះខ្ញុំគិតថាថ្ងៃហ្នឹងខ្ញុំប្រហែលជាមកដាក់ទ្រូកន្លែងហ្នឹងអញ្ចឹងណាគិតថាចង់ដាក់ទ្រូនេះកន្លែងនេះមិនដែរបើដាក់ទ្រូទៅនងមកទៅត្រីវាហូរចេញពីស្រែមកវាចង់ចូលស្រះឬក៏ត្រីចេញពីស្រះឡើងចូលស្រែបងប្អូនទាំងអស់គ្នាជួយគិតខ្ញុំមើលតែខ្ញុំគិតថាប្រហែលជាត្រីរត់គេចពីទឹករាក់មកទឹកជ្រៅហើយមកទៅអញ្ចឹងខ្ញុំប្រហែលជាត្រូវដាក់ទ្រូបែរមុខទៅទឹករាក់ដើម្បីឲ្យវាចូលនងទ្រូទៅវាចេញពីទឹករាក់ហ្នឹងមកចូលទឹកជ្រៅអញ្ចឹងណាបាទនេះខ្ញុំមកគឺរឿងថ្ងៃរឿងជ្រែហើយគឺប្រហែលជាម៉ោង5ជាងអញ្ចឹងគឺថ្ងៃរឿងចិត្តលិចទៅវិញហើយបាទគឺថានោះលើប្រាទឹកគឺថាស្អាតតែម្ដងបាទគឺអែមណាទិសភាពកន្លែងនោះគឺស្អាតមែននិយាយរួមគឺអត់មានអីទេគឺមានតែស្រែមានតែព្រៃព្រឹក្សាធម្មជាតិហ្នឹងហើយបងប្អូនទាំងអស់គ្នាអើយគ្មានអីទេបាទនោះលើប្រាទឹកគឺស្អាតមែនតើអរគុណបងប្អូនទាំងអស់គ្នាជម្រាបលា